ស្ថាគមកម្មកាន់ DP+U កម្ពុជាបញ្ញារដ្ឋសារតំណអ្នកតំណងមិត្តភាពជាមួយវៀតណាមតាមពាក្យស្លោកអ្នកចិត្តខាងល្អមិត្តភាពប្របីនៃសហប្រតិបត្តិការរងមងនិងយូអងវែង សម្ដេចសឯកជំប្រធានប្រតិភិទ្ធិបានឲ្យដឹងថាកម្ពុជាបញ្ញាចិត្តខ្ពស់ក្នុងការរក្សាទំនាក់ទំនងមិត្តភាពរវាងកម្ពុជាវៀតណាមតាមពាក្យស្លោកអ្នកចិត្តខាងល្អមិត្តភាពប្របីនៃសហប្រតិបត្តិការរងមមនិងយូអង្វែង ក្នុងជំនួបពិភាក្សាការងារជាមួយលោក Vu Quang Minh ឯកអគ្គរដ្ឋទូតវៀតណាមបញ្ចប់អាណត្តិប្រចាំកម្ពុជានាថ្ងៃទី29ខែមិថុនាឆ្នាំ2021សម្តេចសៃជុំបានថ្លែងអំណរគុណចំពោះប៉រដ្ឋសភារដ្ឋាភិបាលកងទ័ពនិងប្រជាជនវៀតណាមដែលតែងតែជួយឧបត្ថម្ភគ្រប់គ្រងយ៉ាងធំធេងដល់បបផដល់ក្រុមត្រូវរបស់ប្រជាជនកម្ពុជាក្នុងក្របកលក្ខតិស័កទាំងអស់ សម្ដេចបានមានប្រសាទថាប្រទេសកម្ពុជាមានការបញ្ញាចិត្តខ្ពស់ក្នុងការថែរក្សាទំនាក់តំណងមិត្តភាពសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរតាមពាក្យស្លោកអ្នកជិតខាងល្អមិត្តភាពជាប្របិໄញសហប្រតិបត្តិការរងមាំនិង UNWAN សម្ដេចប្រធានព្រឹទ្ធសភាក៏បានផ្ដំផ្ញើការសួរសុកតុកជូនចំពោះថ្នាក់ដឹកនាំជាន់ខ្ពស់បកកុមមីនេះនិងថ្នាក់ដឹកនាំរដ្ឋរដ្ឋថាពិបាកនៃសាធារណរដ្ឋសង្គមនិយមវៀតណាមប្រកបដោយសេចក្តីគោរពសេចក្តីរាប់អាននិងសេចក្តីនឹករលឹកនេះឱកាសនេះលោកប៊ូខ្វាងមិញបានបញ្ជាក់ថាបករដ្ឋថាពិបាកនិងប្រជាជនវៀតណាមនៅតែចងចាំនិងដឹងគុណជានិច្ចចំពោះប្រជាជនកម្ពុជាដែលបានរួមវិភាកទានដើម្បីជាតិក្នុងការជួយគាំទ្រដល់ការតស៊ូរបស់ប្រជាជនពលរដ្ឋវៀតណាមក្នុងការតស៊ូដើម្បីឯករាជ្យការរំដោះនិងការ បង្រួបបង្រួមប្រទេសជាតិរហូតដល់ពេលបច្ចុប្បន្ននេះ